វាធំធំហើយណាដូចរោងកក្បៅហើយតែខនវាចេញមែនកាទេណាវាចង់ទៅអមរិកជាចង់ទៅក្នុងឆ្នាំក្រោយអូយមើលមើលមើលវាអត់ទៅណាចឹងមិនវាគៀវចង់ទៅណាហើយចង់ជក់មែនហូហូអត់ដឹងតើណារត់អមរិកយ៉ាងណាអញបាត់យូបាទអឺអឺគិនវៃឡើយវៃឡើយទៅណាឯងចង់ទៅណាI'm not afraid to die.
Bye.